គ្រប់នឹងសូមជម្រាបសួរបងប្អូនអ្នកសារព័ត៌មានទាំងអស់ថ្ងៃនេះខ្ញុំសូមជម្រាបជូនអំពីការវិវត្តថ្មីមួយចំនួនទាក់ទងនឹងស្ថានភាពព្រំដែនកម្ពុជាថៃក្នុងក្របខ័ណ្ឌកិច្ចការការទូតនិងវិធានការអន្តរជាតិរវាងកម្ពុជានិងថៃដែលក្រសួងការបរទេសកម្ពុជាបានអនុវត្តមានជាអាចដូចតទៅអំពីវិធានការការទូតក្រោយបទឈប់បាញ់ដែលបានឯកភាពគ្នាដោយភាគីទាំងពីរនឹងបានចូលជាធរមាននៅថ្ងៃទី28ខែកក្កដាឆ្នាំ2025និងដើម្បីធានានៅដំណាភាពនៃបទឈប់បាញ់ក្រសួងការបរទេសកម្ពុជាយើងបានអនុវត្តវិធានការមួយចំនួនក្នុងនោះទី1អំពីរៀបចំដំណើរទស្សនកិច្ចសង្កេតការណ៍ក្រសួងការបរទេសបានរៀបចំដំណើរទស្សនកិច្ចសង្កេតការណ៍ពីថ្ងៃទី1រហូតមកដល់ថ្ងៃទី22 23នេះគឺមានចំនួន4ដងមកហើយយើងបានអញ្ជើញបណ្ដាឯករាជ្យទូតរដ្ឋទូតនិងតំណាងភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំតំបន់និងតំណាងអង្គការអន្តរជាតិនានាចុះទៅពិនិត្យស្ថានភាពជាក់ស្ដែងនៅតាមមូលដ្ឋាននាតំបន់ព្រំដែនកម្ពុជាថៃដែលរងផលប៉ះពាល់ក្នុងចំណោមទាំង4លើកនោះគឺទី1លើកទី1នៅថ្ងៃទី1និងទី2ខែសីហាលើកទី2នៅថ្ងៃទី6និង7ខែសីហាលើកទី3នៅថ្ងៃទី1ថ្ងៃទី11និងថ្ងៃទី12ខែសីហានិងលើកទី4នៅថ្ងៃទី22ទី23ខែសីហានេះតាមរយៈការចុះសង្កេតការណ៍យើងឃើញមានកំណត់សម្គាល់និងប្រតិកម្មរបស់បណ្ដាមិត្តបរទេសដូចតទៅមានការសង្កេតឃើញថាឆ្លងតាមដំណើរទស្សនកិច្ចសង្កេតការណ៍ដែលបានអនុវត្តចន្លោះពីថ្ងៃទី1ខែសីហារហូតមកដល់ថ្ងៃទី22ខែសីហាមានការប្រែប្រួលច្រើនប្រែប្រួលត្រង់ថាបានឃើញនៅសកម្មភាពជាច្រើនបានអនុវត្តដោយភាគីម្ខាងទៀតជាការបំពេញលើបទឈប់បាញ់ដែលបានព្រមព្រៀងគ្នាក្នុងនោះរួមមានសកម្មភាពរាយបន្លានលួសរាយសំណាញ់ខ្មៅរៀបចំកង់ឡានបាញ់គ្រាប់ចម្រៀមកៅស៊ូបង្ហោះដ្រូនចូលដីកម្ពុជាជីកលេនដ្ឋាននិងធ្វើជំរកកងទ័ពការចល័តកម្លាំងទ័ពសកម្មភាពបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជនស៊ីវិលនិងការរុះរើផ្ទះសម្បែងរបស់ប្រជាជនកម្ពុជារួមទាំងការបន្តឃុំខ្លួនកងទ័ពកម្ពុជាចំនួន18នាក់ក្រោយបទឈប់បាញ់មួយថ្ងៃចូលជាធរមានរហូតមកដល់សប្តាហ៍ថ្ងៃចំណាប់អារម្មណ៍របស់បណ្ដាអង្គទូតមិត្តបរទេសដែលបានចុះពិនិត្យសង្កេតការណ៍ជាលើកទី4នៅថ្ងៃទី22 23ខែសីហានេះបានកត់សម្គាល់ឃើញថាមានការខុសគ្នាយ៉ាងច្បាស់និងបានសម្ដែងការព្រួយបារម្ភចំពោះសកម្មភាពដូចជាកងទ័ពថៃបានយកបន្លានលួសហុំព័ទ្ធផ្ទះសម្បែងប្រជាជនកម្ពុជាជាដើមបណ្ដាអង្គទូតនិងក្រុមអ្នកសង្កេតការណ៍បានអំពាវនាវឲ្យភាគីទាំងពីរធ្វើការអត់ធ្មត់ធ្វើការសន្ទនាស្វែងរកដំណោះស្រាយដោយសន្តិវិធីតាមគោលការណ៍ច្បាប់អន្តរជាតិដើម្បីធ្វើឲ្យស្ថានភាពបានវិលត្រឡប់ទៅប្រក្រតីភាពវិញចំណុចទី2ខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីចំណាត់ការវិធានការអន្តរជាតិដែលក្រសួងការបរទេសយើងបានអនុវត្តខ្ញុំសូមជម្រាបថាកម្ពុជាបានចាត់វិធានការតាមផ្លូវការទូតនិងស្របតាមវិធានការអន្តរជាតិជាច្រើនដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីក្នុងនោះយើងបានជូនដំណឹងអគ្គលេខាធិការអង្គការសហប្រជាជាតិប្រធានក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសសមាជិកអាស៊ានអគ្គលេខាធិការអាស៊ានរួមទាំងបណ្ដាប្រទេសជាមិត្តមួយចំនួនជាច្រើនទៀតដោយក្នុងនោះយើងបានជូនដំណឹងមានដូចជាទី1បញ្ជាក់ពីជំហរកម្ពុជាគោរពបទឈប់បាញ់និងចង់បានសន្តិភាពទី2កម្ពុជាគោរពច្បាប់អន្តរជាតិទី3គោរពធម្មនុញ្ញអាស៊ាននិងធម្មនុញ្ញអង្គការសហប្រជាជាតិទី4ស្នើឲ្យថៃគោរពម៉ឺងម៉ាត់ចំពោះស្មារតីកិច្ចព្រមព្រៀងឈប់បាញ់ដែលភាគីទាំងពីរបានឯកភាពទី5ជំរុញឲ្យមានយន្តការត្រួតពិនិត្យបទឈប់បាញ់ដែលដឹកនាំដោយប្រធានអាស៊ាន
ទី6ជូនដំណឹងគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិ ICRC អំពីកងទ័ពថៃចាប់ទាហានកម្ពុជាដោយខុសច្បាប់ទី7ជូនដំណឹងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដើម្បីទាមទារឲ្យមានការយកចិត្តទុកដាក់ជាបន្ទាន់ពាក់ព័ន្ធនឹងការចាប់ខ្លួនកងទ័ពកម្ពុជា18នាក់ទី8បានធ្វើការទំនាក់ទំនងជាមួយអាមេរិកដែលបានជួយជំរុញយ៉ាងសកម្មឲ្យមានបទឈប់បាញ់គ្នានោះឲ្យកម្ពុជានិងថៃឲ្យជួយអន្តរាគមន៍ដល់ភាគីថៃឲ្យគោរពបទឈប់បាញ់បញ្ឈប់ការទន្ទ្រានកាន់កាប់ខុសច្បាប់ទឹកដីកម្ពុជាទី9បានធ្វើការជំទាស់ប្រឆាំងជាផ្លូវការចំពោះភាគីម្ខាងទៀតចំពោះការរំលោភកសាងបន្លាលួសសំណាញ់កង់ឡានការហុំព័ទ្ធយកដីភូមិរបស់ប្រជាពលរដ្ឋខ្មែរទាំងនេះជាវិធានការតាមរយៈការទូតដែលក្រសួងការបរទេសយើងបានអនុវត្តកន្លងមកហើយខ្ញុំសូមបញ្ជាក់ថាយើងនឹងបន្តធ្វើការយ៉ាងយកចិត្តទុកដាក់បន្ថែមទៀតរហូតទាល់តែបញ្ហាទាំងអស់ត្រូវបានដោះស្រាយជាស្ថាពរនិងសមស្របទី3ខ្ញុំចង់ជម្រាបជូនអំពីការអនុវត្តវិធានការតាមយន្តការដែលបានព្រមព្រៀងគ្នាសូមជម្រាបថាកម្ពុជានឹងបន្តដោះស្រាយបញ្ហាព្រំដែនជាមួយភាគីថៃដោយសន្តិវិធីឈលលើគោលការណ៍ច្បាប់អន្តរជាតិគោរពគោលការណ៍ធម្មនុញ្ញអាស៊ាននិងធម្មនុញ្ញអង្គការសហប្រជាជាតិបន្តអនុវត្តទំនាក់ទំនងតាមយន្តការដែលមានដូចជា RBC GBC JBC និងបន្តជំរុញពហុយន្តការពហុភាគីអំពីទិសដៅអនាគតថាតើយើងនឹងធ្វើអ្វីទៀតខ្ញុំសូមបញ្ជាក់ថាកម្ពុជានឹងជំរុញការបង្កើតក្រុមសង្កេតការណ៍អាស៊ាន AOT ជាយន្តការត្រួតពិនិត្យនិងធានាបទឈប់បាញ់និងបង្កលក្ខណៈអំណោយផលតាមដែលអាចធ្វើបានដើម្បីបេសកកម្មទូនាទីរបស់ក្រុមសង្កេតការណ៍ឲ្យបានជោគជ័យបន្តរិះរកវិធានការរួមដែលផ្ដល់ផលប្រយោជន៍រួមដូចជាពង្រឹងកិច្ចសហប្រតិបត្តិការវិស័យប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែន scam online ការបោសសម្អាតមីនមនុស្សធម៌តាមទីតាំងដែលកំណត់រួមគ្នាជាក់លាក់និងផ្ដល់ផលប្រយោជន៍ដល់សេដ្ឋកិច្ចសង្គមសន្តិសុខសុវត្ថិភាពប្រជាជនជារួមការចរចាបើកច្រកព្រំដែននិងការផ្លាស់ប្ដូរទំនិញរវាងប្រជាជនទាំងពីរជាប្រក្រតីភាពឡើងវិញជាចុងក្រោយខ្ញុំសូមបញ្ជាក់ថាកម្ពុជាសូមអំពាវនាវដល់ភាគីថៃឲ្យសហការបង្កបរិយាកាសដល់ការកសាងទំនុកចិត្តដើម្បីជំរុញដំណើរការចរចាសន្តិភាពរវាងភាគីទាំងពីរសម្ដៅធ្វើឲ្យស្ថានភាពវិលត្រឡប់ទៅកាន់ប្រក្រតីភាពវិញឲ្យបានឆាប់កម្ពុជាគោរពមើងម៉ាត់ដែនអធិបតេយ្យភាពរបស់ខ្លួនតាមផែនទីដែលបានកំណត់ដោយអនុសញ្ញាសន្ធិសញ្ញាជាប្រវត្តិសាស្ត្រឆ្នាំ1904 1907រួមទាំង MOU ឆ្នាំ2000ដែលប្រទេសទាំងពីរទទួលស្គាល់តាំងពីយូរលង់មកបាទទាំងនេះជាចំណុចដែលខ្ញុំសូមជម្រាបនៅព្រឹកនេះសូមបញ្ចប់ត្រឹមហ្នឹងហើយខ្ញុំសូមអនុញ្ញាតជម្រាបជូនជាភាសាអង់គ្លេសហើយដល់ប្រធានallow me to brief you in English. Dear members of the press, today I would like to brief you on recent developments regarding the Cambodia-Thailand border situation within the framework of diplomatic efforts and international measures undertaken by Cambodia's Ministry of Foreign Affairs as follows. On diplomatic measures after the ceasefire, following the ceasefire agreement agreed by both parties and which entered into effect on 28 July 2025, and in order to ensure transparency of the ceasefire implementation, the Ministry of Foreign Affairs of Cambodia implemented a number of measures. On field trip and observation, the Ministry of Foreign Affairs organized 4 field trips for diplomatic corps, representatives of UN, regional
agencies and international organizations to examine the actual situations on the ground and in affected areas along the border between Cambodia and Thailand. So from the 1st until the 22nd, 23rd today, we have conducted 4 field trips for the diplomatic corps and united and international organization representative. On the findings and observations of these field trips, during this observation visit, from the 1st to 22nd August, foreign diplomats and observers note many changes, including activities conducted by the other party that constituted violations of the agreed ceasefire. These include installations of barbed wire and black nets, placement of tire barricades, firing of rubber bullet slingshot, drone incursions into Cambodian territory, ditching trenches and building of shelter for troops, movement of arms for destructions of Cambodian civilian infrastructure, and unlawful detentions of 18 Cambodian soldiers until today. During the 4th visit on 22nd, 23rd August, yesterday and today, French diplomats expressed serious concern and observed clear violations such as Thai troops placing barbed wire around Cambodian civilians' homes. The diplomats and observers appeal to both sides to exercise utmost restraint, engage in dialogue, and seek peaceful resolution in accordance with international law so that the situation may return to normalcy. On international measures, I would like to inform that so far Cambodia has actively undertaken diplomatic and international measures to resolve the issue peacefully. We have officially notified the United Nations Secretary General, the President of the UN Security Council, the ASEAN member states, the ASEAN Secretary General, and several friendly countries with the purpose to inform them that Cambodia respects the ceasefire and wants peace. Cambodia upholds and respects rules-based international law. Cambodia respects the ASEAN Charter and the United Nations Charter. To urge Thailand to strictly observe the spirit of the ceasefire agreement. To encourage the establishment of an ASEAN-led ceasefire monitoring mechanism in a quick manner. To notify the International Committee of the Red Cross, ICRC, regarding the unlawful detentions of Cambodian soldiers by Thailand. We also notified the UN High Commissioners for Human Rights, urging urgent attention to Thailand's unlawful detention of 18 Cambodian soldiers too. We also has engaged with the United States, which actively encourage the ceasefire to help persuade Thailand to respect the ceasefire and end its legal occupations of Cambodian territory. We also lodged an official protest against the other side violation, including the installations of barbed wire nets, tire barricades, and encirclement of Cambodian village. So those are the points that we had informed, that we have conducted to inform Friend, United Nations, UN Security Council, and so on our concern and our proposal. These actions constitute diplomatic measures that the Ministry of Foreign Affairs has so far implemented. And I would like to highlight here that Cambodia will continue to pursue them with utmost carefully and firmly until the issue is finally resolved. On the implementations of agreed mechanism, Cambodia
will continue to resolve the border issues with Thailand peacefully, based on international law, respect for the ASEAN Charter and the UN Charter, by continuing to work through the OBC, JBC, GBC mechanisms, while also promoting multilateral approach. On what future direction will be, I wish to flag here that promote the establishment of an ASEAN Observer Team, AOT, as a monitoring mechanism to guarantee the ceasefire, while ensuring the effectiveness of the International Observer Team, IOT. We will continue to seek joint measures yielding mutual benefits, such as strengthening cooperation against cross-border crimes, including online scam, humanitarian mine clearance at designated areas, and initiatives benefiting socio-economic development, public security, and safety to all sides. We will advance negotiations to reopening border crossings and restore normal trade exchanges between the peoples of the two countries. In this regard, we would like to take this opportunity to call upon Thailand to cooperate in creating a conducive atmosphere for confidence building, with a view to fostering peaceful resolution between the two sides, aim at bringing the situation back to normal as soon as possible. My final point is Cambodia firmly upholds its sovereignty and territorial integrity in accordance with maps defined by the historical treaties of 1904 and 1907, as well as the 2000 MOU, which have long been mutually recognized by both countries. I thank you for your attention. I thank you, Chair.